ជំរាបសួរបងប្អូនពុកម៉ែអ៊ំពូមីងទាំងអស់តោះមកតាមដានការប្រែប្រួលនៃតម្លៃមាសជាមួយខ្ញុំជាបន្តទៀតថ្ងៃនេះថ្ងៃទី2ខែតុលាឆ្នាំ2025តម្លៃហាងឆេងមាសនៅក្នុងរាជធានីភ្នំពេញទី1ហាងមាសពេជ្រទីមង្គលតម្លៃមាសដុំមាសគីឡូលក់ចេញក្នុងតម្លៃ469ដុល្លារក្នុងមួយជីទិញចូលវិញតម្លៃ465ដុល្លារក្នុងមួយជី ទី2ហាងហាក់គុន្ធាគ្រឿងអលង្ការតម្លៃមាសដុំ1គីឡូលក់ចេញក្នុងតម្លៃ469ដុល្លារក្នុងមួយជីទិញចូលវិញតម្លៃ469ដុល្លារក្នុងមួយជីទី3ហាងហួសៀងហៃតម្លៃមាសគីឡូលក់ចេញក្នុងតម្លៃ466ដុល្លារ6សេនក្នុងមួយជីទិញចូលវិញតម្លៃ460ដុល្លារ6សេនក្នុងមួយជី ជាចុងក្រោយសូមអរគុណបងប្អូនពុកម៉ែអង្គពូមីងទាំងអស់គ្នាដែលចូលរួមតាមដានហាងឆេងប្រចាំថ្ងៃជាមួយខ្ញុំបាទសូមជួយចុច like Sub និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូបន្តបន្តទៀតសូមជូនពរសំណាងល្អទាំងអស់គ្នា។